ជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងនិយាយអំពីការលើកទឹកចិត្តចំពោះស្ត្រីដែលទើបតែរលូតកូនហើយជាការពិតណាស់ការរលូតកូនគឺមានឥទ្ធិពលយ៉ាងខ្លាំងទៅលើស្ត្រីនិងក្រុមគ្រួសារស្ត្រីខ្លះក៏មានអារម្មណ៍ឈឺចាប់ទាំងផ្លូវកាយទាំងផ្លូវចិត្តនៅពេលរលូតកូនភ្លាមៗឬក៏ច្រើនសប្តាហ៍ក្រោយមកស្ត្រីខ្លះទៀតក៏មានអារម្មណ៍អស់កម្លាំងហើយនឹងកាត់បន្ថយចំណង់អាហារលែងញ៉ាំបាយញ៉ាំទឹកអស់ហើយអ្នកខ្លះទៀតក៏មានការពិបាកក្នុងការគេងក្រោយពីរលូតកូនហើយគាត់មានអារម្មណ៍ថាសោកសៅគាត់តក់ស្លុតហើយគាត់ខឹងហើយនឹងគិតថាមូលហេតុទាំងឡាយគឺបណ្ដាលមកពីគាត់គាត់ដាក់បន្ទុកទៅលើគាត់ខ្លាំងមែនទែនហើយចំពោះស្ត្រីខ្លះទៀតគាត់ចេញអាការៈសៅមងបន្ទាប់ពីរលូតកូនតាមវិធីផ្សេងផ្សេងទៀតចំពោះស្ត្រីខ្លះគាត់មានអារម្មណ៍ធូរស្រាលក្រោយពីបាននិយាយពីបញ្ហាទាំងនេះទៅប្រាប់អ្នកផ្សេងហើយចំពោះអ្នកផ្សេងទៀតនៅពេលដែលគាត់និយាយពីរឿងហ្នឹងគឺគាត់មានអារម្មណ៍ឈឺចាប់តែម្ដងប៉ះសិនបាស្ត្រីខ្លួនឯងផ្ទាល់ឬក៏គ្រួសារប្តីគាត់មានការពិបាកក្នុងការដោះស្រាយដោយសារតែការបាត់បង់កូនដោយសារការរលូតនេះគឺអ្នកអាចសុំប្រឹក្សាយោបល់ពីអ្នកប្រឹក្សាដូចជាគ្រូពេទ្យផ្លូវចិត្តគ្រូពេទ្យផ្នែកសម្ភពរោគស្ត្រីជាពិសេសគឺប្តីនិងក្រុមគ្រួសារតែម្ដងជាអ្នកលើកទឹកចិត្តសូមបញ្ជាក់ថាការរលូតកូនគឺសំដៅលើការបញ្ចប់គាត់ក្រោម20សប្តាហ៍ហើយបញ្ហាដែលរលូតកូននឹងមានដូចជាបញ្ហាទៅលើ genetic បញ្ហាជំងឺប្រចាំកាយដូចជាជំងឺទៅលើឈាមទឹកនោមផ្អែមជំងឺពោះកការបង្ករោគដូចជាជំងឺស្វាយប្រមេះចាញ់ស្អូជំងឺអេតជីដាមបញ្ហាស្បូនខ្សោយមានបញ្ហា polycystic ovary syndrome គឺមានដុំគីសតូចៗនៅកពីង ovary ហើយចំពោះកត្តាប្រឈមដែលងាយនឹងការរលូតកូនដូចជាអាយុច្រើនលើពី35ឆ្នាំឡើងទៅការឡើងគីឡូខ្លាំងការជក់បារីការញ៉ាំស្រាច្រើនការញ៉ាំថ្នាំដោយខ្លួនឯងគ្មានវេជ្ជបញ្ជាការញ៉ាំកាហ្វេច្រើនលើពី200មីលីក្រាមក្នុងមួយថ្ងៃញ៉ាំអាហារមិនស្អាតធ្វើឲ្យពុលអាហារការប៉ះទង្គិចទៅលើពោះសូមអរគុណ